ចាជំរាបសួរជាថ្មីម្ដងទៀតយើងជួបគ្នាទៀតហើយនៅថ្ងៃនេះចាអញ្ចឹងនៅថ្ងៃនេះដែរនាងខ្ញុំសូមបង្ហាញជូននៅមេរៀនទី4របស់យើងគឺ Basic Paper Chromatography ចាតើអ្វីទៅជា Paper Chromatography អញ្ចឹងដើម្បីដឹងថាតើអ្វីជា Paper Chromatography នាងខ្ញុំសូមបង្ហាញជូននៅមាតិកាដែលអ្នកទាំងអស់គ្នានឹងធ្វើការសិក្សាដូចតទៅចាចឹងនៅក្នុងមាតិកាទី1នេះគឺនាងខ្ញុំចង់ណែនាំអំពី Paper Chromatography ហើយនៅក្នុងមាតិការងរបស់យើងផងដែរគឺមានបង្ហាញអំពីរបៀបនៃដំណើរការរបស់ Paper Chromatography ពីការប្រើប្រាស់នៃ chromatography និងការកំណត់សម្គាល់សារធាតុនៅក្នុងល្បាយដែលគ្មានពណ៌ចាចំណុចទី2នោះគឺនឹងធ្វើការកំណត់រកនៅសមាសធាតុឬពណ៌តាម chromatography ដែលមានមាតិការងនឹងធ្វើការសិក្សារួមមានគំនិតសំខាន់ៗនៅក្នុង chromatography និង chromatography និងការរកនៅក្នុងឧក្រិដ្ឋកម្មចាមុននឹងចូលដល់ខ្លឹមសារមេរៀននាងខ្ញុំសូមបង្ហាញជូននៅគោលបំណងនៃការសិក្សាមេរៀននេះផងដែរចាអញ្ចឹងក្រោយពីរៀនចប់ចង់ឲ្យអ្នកទាំងអស់គ្នាអាចឲ្យនិយមន័យថាតើអ្វីទៅដែលហៅថា paper chromatography បន្តមកទៀតចង់ឲ្យអ្នកទាំងអស់គ្នាចេះពន្យល់ពីដំណើរការនៃ paper chromatography ហើយចុងក្រោយហ្នឹងគឺចង់ឲ្យអ្នកទាំងអស់គ្នាចេះញែកនៅសារធាតុចេញពីល្បាយនៃសូលីជុងដែលគ្មានពណ៌និងធ្វើការកំណត់រកធាតុគីមីនោះចាអញ្ចឹងនាងខ្ញុំសូមបង្ហាញជូនទៅខ្លឹមសារមេរៀនដូចតទៅចាអញ្ចឹងនៅក្នុងសេចក្តីផ្ដើមនៃ paper chromatography នេះដែរគឺអ្នកទាំងអស់គ្នានឹងឃើញពីការបង្ហាញនៅការដាក់ដើម្បីញែកនៅសមាសធាតុគ្មានពណ៌ទៅលើក្រដាស chromatography និងការកំណត់នៅសមាសធាតុក្រោយពីមានការញែកចេញពីសមាសធាតុដែលយើងមិនអាចកំណត់បាននោះចាអញ្ចឹងមុននឹងចូលដល់ខ្លឹមសារដែលស៊ីជម្រៅជាងនេះគឺនាងខ្ញុំសូមសួរអ្នកទាំងអស់គ្នាសិនថាតើអ្វីទៅដែលហៅថា paper chromatography ចា chromatography គឺជាវិធីញែក solution មួយដែលត្រូវបានប្រើដើម្បីបំបែកល្បាយនៃសមាសធាតុឬក៏សារធាតុចាអញ្ចឹងដោយរូបខាងក្រោមនេះគឺជាការបង្ហាញអំពីការញែកនៃសារធាតុមួយក្រោយពីយើងបានបន្តក់ហើយដាក់វានៅក្នុងសារធាតុរំលាយដើម្បីឲ្យវាមានការញែកនៅសមាសធាតុក្រោយមកយើងនឹងឃើញមានការកើតនៅសមាសធាតុផ្សេងចាអញ្ចឹងនាងខ្ញុំសូមសួរអ្នកទាំងអស់គ្នាថាតើ paper chromatography គឺជាអ្វីចា paper chromatography គឺជាវិធីវិភាគមួយដែលត្រូវបានប្រើដើម្បីញែកសារធាតុគីមីឬសារធាតុចម្រុះពណ៌ចាអញ្ចឹងដូចរូបដែលបានបង្ហាញនៅខាងក្រោមនេះអញ្ចឹងចាចំពោះរូប A គឺជាល្បាយនៃសារធាតុមួយដែលយើងចង់ធ្វើការញែកវាចាហើយដោយឡែក B គឺជាសារធាតុសរីរាង្គដែលបានពីរុក្ខជាតិអញ្ចឹងនៅក្នុងហ្នឹងគឺយើងធ្វើការកំណត់ថាតើនៅក្នុងរុក្ខជាតិប្រភេទមួយហ្នឹងមានសមាសធាតុគីមីអ្វីខ្លះអញ្ចឹងយើងប្រើនៅវិធី paper chromatography នេះដើម្បីកំណត់នៅសារធាតុគីមីដែលយើងអាចរកឃើញចំពោះរុក្ខជាតិចាអញ្ចឹងថាតើ paper chromatography ដំណើរការយ៉ាងដូចម្ដេចអញ្ចឹងនៅក្នុងនេះដែរ paper chromatography គឺយើងដឹងហើយថាគេប្រើដើម្បីញែកនៅសារធាតុផ្សំនៃល្បាយដោយការភ្ជាប់នៃសមាសធាតុផ្សេងៗគ្នានិងសារធាតុរំលាយទៅនឹងក្រដាស chromatography ចាខាងក្រោមនេះគឺជាសេចក្តីសង្ខេបត្រួសអំពីដំណើរការនៃ paper chromatography ចាអញ្ចឹងនៅក្នុងនឹងដែរដំបូងគឺយើងយកល្បាយនៃ solution ហ្នឹងបន្តក់នៅលើក្រដាសក្រោយពីបន្តក់ទៅលើក្រដាសហើយគឺយើងយកដាក់នៅក្នុង solution មួយហើយបន្ទាប់មក solution ហ្នឹងគឺមានការនាំនៅកន្លែងបន្តក់ហ្នឹងឡើងទៅផ្នែកខាងលើនៃក្រដាសចាអញ្ចឹងដោយសារតែសារធាតុរំលាយហ្នឹងវាបំបែកនៅសមាសធាតុនៃល្បាយក្រោយមកសារធាតុរំលាយបាននាំធាតុនីមួយៗឡើងទៅផ្នែកខាងលើនៃក្រដាសរហូតទៅដល់ចំណុចពោះបំផុតទៅតាមការភ្ជាប់នៃធាតុទៅនឹងសារធាតុរំលាយជាមួយនឹងក្រដាសចាខាងក្រោមនេះគឺជាដំណើរការត្រួសដែលនាងខ្ញុំសូមបង្ហាញចាអញ្ចឹងមុនដំបូងគឺយើងមាននៅសារធាតុគីមីផ្សេងគ្នាចាមុនដំបូងគឺយើងត្រូវរៀបចំនៅល្បាយ solution ដែលយើងតាំងនៅលើក្រដាស paper chromatography ចាដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹង X A B C D ចាហើយដាក់វាដោយប្រើ solution propanol
ហើយក្រោយមកគឺយើងបន្តនៅ solution ហ្នឹងនៅចំបន្ទាត់កន្លែងដែលយើងដាក់ឈ្មោះហ្នឹងចាហើយក្រោយពីយើងបន្តរួចរាល់ហើយគឺយើងអាចយកវាទៅដាក់នៅក្នុងបំពង់បិទជិតឬក៏កែវបិទជិតមួយដែលមានសារធាតុរំលាយនៅក្នុងហ្នឹងអញ្ចឹងនៅក្នុងនេះដែរគេប្រើសារធាតុរំលាយគឺ propanone ដែលដាក់ចូលនៅសំណាក់ paper chromatography យើងចូលនៅក្នុងកែវដែលមាននៅសារធាតុរំលាយ propanone ហើយបន្ទាប់មកយើងបិទគម្របអញ្ចឹងក្រោយពីបិទគម្របទុកវាមួយរយៈយើងនឹងឃើញមានការផ្លាស់ទីនៅសារធាតុពណ៌ហ្នឹងឡើងទៅកាន់ផ្នែកខាងលើអញ្ចឹងនៅពេលដែលវាឡើងទៅដល់ចិត្តកន្លែងផ្នែកខាងលើបំផុតនៃกระดาษយើងដកវាចេញចាចាក្រោយមកយើងឃើញដូចការបង្ហាញនេះអញ្ចឹងគឺសារធាតុនៅក្នុងលបាយនីមួយៗហ្នឹងមានការញែកចេញពីគ្នាអញ្ចឹងដូចដែលយើងបានតាំងអញ្ចឹងថា X ហ្នឹងគឺវាមានការញែកចេញបានជាសមាសធាតុ3ផ្សេងទៀតចាហើយយើងសង្កេតឃើញមាននៅចំណុចចុចដែលបង្ហាញពីសមាសធាតុ2ផ្សេងទៀតនៅរយៈកម្ពស់ដូចគ្នាគឺដូចជា A ហើយនិង B ដែលវាមានភាពស្រដៀងគ្នាទៅនឹងសមាសធាតុ X អញ្ចឹងមានន័យថាសមាសធាតុ X ហ្នឹងគឺមាននៅសារធាតុ A និង B ចាហើយសំណួរសួរថាបើយើងមើលទៅលើกระดาษ paper chromatography នេះដែរគឺសួរថាតើនៅក្នុងចំណុចដែលបង្ហាញនេះដែរមាននៅសារធាតុ C និង D ដែរឬទេចាគឺនៅក្នុងនេះដែរមាននៅសារធាតុ D តែមិនមាននៅសារធាតុ C ទេដោយយើងមើលទៅរយៈកម្ពស់នៃចំណុចចុចរបស់សារធាតុនីមួយៗប្រៀបទៅនឹង X ចាស់នៅក្នុងនេះដែរគឺជាសេចក្តីសង្ខេបពីដំណើរការរបស់ paper chromatography អញ្ចឹងដើម្បីលម្អិតនៅក្នុងនេះដែរនាងខ្ញុំសូមបង្ហាញជូននៅវីដេអូដើម្បីមានភាពងាយស្រួលថាតើ paper chromatography នឹងមានដំណើរការយ៉ាងដូចម្តេចចា៎ In today's video, we're going to talk about paper chromatography. We'll take a look at how it's done, explain the theory behind it, like what the mobile and stationary phases mean, and also show you how to calculate RF values. Now, chromatography is a general analytical technique used to separate the different substances in a mixture so that we can then identify them. And there are actually lots of different types of chromatography. But the one you need to know about is paper chromatography, which can be used to separate the different dyes in an ink. The first step is to take a piece of filter paper and use a pencil to draw a line near the bottom of the sheet, which we call our baseline. Next, you want to add your sample of ink, which you think might contain lots of different substances, to the pencil line. Then we need to find a beaker and fill it with a shallow amount of solvent, like water or ethanol. We are now ready to start, and we can place the filter paper into the solvent. But importantly, we have to make sure that we don't submerge our pencil line and our spot of ink, which is why we made our solvent shallow. And if you're being careful, you should really place a lid on top to stop the solvent from evaporating. Then we just wait for the solvent to seep up the paper, and as it does so, the different dyes that make up our ink will dissolve in the solvent and move up with it. What makes this interesting though is that each of the different dyes will travel up the paper at different rates, and so they'll end up separating out, which tells us that each one must be a different substance. So we've basically separated out the different substances. However, if any of our chemicals aren't soluble in that solvent, then they won't be able to dissolve and move up the paper, so they'll just stay on the baseline. Once the solvent has almost reached the top of the paper, we take it out and leave it to dry, and the pattern of spots that we have left is called a chromatogram. Now, to explain why the different chemicals move up the filter paper at different rates, you need to use a couple of weird terms: the mobile phase and the stationary phase. What makes these things odd is you don't want to think of these phases as periods of time, but rather as types of substances. The mobile phase is a substance that the molecules can move in. It's always a liquid or a gas, and in our paper chromatography, it would be the solvent that we used. Meanwhile, the stationary phase is a substance or material that the molecules can't move in. So usually a solid, or sometimes a really thick liquid. But for us here, it would be our paper. During the chromatography experiment, the different chemicals in our sample of ink
will constantly change between the mobile and stationary phases, dissolving in the solvent, moving a little bit, and then binding to the paper, over and over again. And so overall, how much time they spend in each of these two phases is going to determine how fast they move up the paper, with the chemicals that are more soluble in the solvent spending more time in the mobile phase, and therefore moving faster, and those that are less soluble, or are more attracted to the paper, spending more time in the stationary phase, and so moving more slowly. So if you think about it, how far each of the chemicals travels is dependent on the properties of that substance. And if we did the same experiment again, our chromatogram would look the same. This means that if we measure how far each substance moves, we can compare those values to a data book and identify which type of chemical it must have been. How far each of the chemicals moves, though, is also going to depend on how long we leave the experiment. So instead of comparing the actual distance, we instead calculate a ratio called the RF value, which is equal to the distance travelled by the substance divided by the distance travelled by the solvent. So if this pink substance had travelled 6 centimeters from the baseline, and the solvent had travelled 10 centimeters, then our RF value would be 6 divided by 10, so 0.6. One of the important things to appreciate with chromatography is that when we do chromatography with a pure substance, so a substance with only one type of chemical in it, then it won't separate out at all. We'll just get a single spot on our chromatogram, for which we can calculate a specific RF value. However, if we did the experiment again, with the same substance but a different solvent, or a different type of paper, then the chromatogram might look different. And our RF value would be different too, because we'd have changed the mobile or stationary phase. So when a chemist looks up an RF value in a databook, they'd have to take into account which solvent the experiment was done in, and what type of paper was used. Otherwise, we'll see you next time. ចា៎ជាបន្តនាងខ្ញុំសូមណែនាំបន្តពីការប្រើប្រាស់នៃ chromatography អញ្ចឹងដោយអ្នកទាំងអស់គ្នាបានឮរួចមកហើយថាអ្វីទៅជា chromatography អញ្ចឹងនៅក្នុងនេះដែរថាតើ paper chromatography គេប្រើសម្រាប់ធ្វើអ្វី ចាគឺគេប្រើដើម្បីកំណត់អត្តសញ្ញាណសារធាតុមួយហើយក៏សម្រាប់ញែកសារធាតុផ្សេងចេញពីល្បាយនៃ solution និងបន្សុទ្ធសារធាតុមួយចំនួនដោយការញែកវាចេញពីធាតុមិនសុទ្ធចាអញ្ចឹងទាំងអស់នេះបង្ហាញអំពីការប្រើប្រាស់នៃ paper chromatography ចាអញ្ចឹងនៅក្នុងនេះដែរនាងខ្ញុំសូមលើកឧទាហរណ៍មួយបញ្យល់អំពីការញែកនៃសារធាតុចេញពីល្បាយដែលគ្មានពណ៌មួយចាអញ្ចឹងនៅក្នុងនេះដែរលក្ខណៈជារួមគឺអ្នកទាំងអស់គ្នាត្រូវរៀបចំបំពង់ចាបំពង់ពិសោធន៍ដែលមានការដាក់ឈ្មោះពី A ដល់ E សម្រាប់បំពង់ដែលមានល្បាយនៃ solution គ្មានពណ៌ទាំង5របស់ amino acid ដែលរលាយនៅក្នុងទឹកចាអញ្ចឹងនៅក្នុង solution A ហ្នឹងគឺមាន acid amine ចំនួន 4-5 ប្រភេទផ្សេងគ្នាអញ្ចឹងហើយចំពោះ solution ផ្សេងទៀតគឺមានតែ acid amine មួយប្រភេទតែប៉ុណ្ណោះចាអញ្ចឹងដំបូងគឺអ្នកទាំងអស់គ្នាការងារដែលអ្នកទាំងអស់គឺអ្នកទាំងអស់គ្នាកំណត់នៅ amino acid ទាំងអស់ពី A ដល់ E ចាមុនដំបូងគឺអ្នកទាំងអស់គ្នាត្រូវបន្តក់ solution នីមួយៗហ្នឹងទៅតាមទីតាំងដែលបានកំណត់នៅលើបន្ទាត់ដែលគូសដោយប្រើខ្មៅដៃនៅលើกระดาษ paper chromatography របស់យើងចាហើយគោលដៅនៃការកំណត់ទីតាំងដើម្បីឲ្យវាមានចន្លោះសម្រាប់សំណាក់របស់យើងញែកចេញពីគ្នាហើយបន្ទាប់មកគឺមានការដាក់ឈ្មោះទីតាំងដែលកំណត់ដោយប្រើខ្មៅដៃនៅផ្នែកចុងម្ខាងនៃกระดาษចាអញ្ចឹងយើងកំណត់ថានៅពេលដែលសារធាតុនឹងឡើងទៅដល់ផ្នែកខាងចុងម្ខាងអញ្ចឹងនៅក្នុងនឹងដែរគឺយើងត្រូវធ្វើការកំណត់នៅខាងចុងសងខាងនៃกระดาษអញ្ចឹងខាងចុងម្ខាងនោះគឺជាកន្លែងដែលយើងត្រូវបន្តនៅ solution ហើយម្ខាងទៀតគឺជាកន្លែងដែលយើងត្រូវកំណត់ថាសារធាតុហ្នឹងទៅដល់កន្លែងហ្នឹងគឺយើងត្រូវតែបញ្ឈប់វាចា
ចឹងនេះគឺជារូបភាពដែលបង្ហាញអំពីការចាប់ផ្ដើមនៃការធ្វើពិសោធន៍របស់យើងដោយយើងមានការដាក់ឈ្មោះត្រឹមត្រូវហើយយើងមាននៅគោះបន្ទាត់ហើយយើងកំណត់នៅទីតាំងកន្លែងដែលត្រូវបន្តក់នៅសារធាតុរបស់យើងចាទី2គឺតម្រូវឲ្យអ្នកទាំងអស់គ្នានឹងចាក់សារធាតុរំលាយចាអញ្ចឹងសារធាតុរំលាយអ្នកទាំងអស់គ្នាអាចប្រើជាទឹកជាអាស៊ីតអេតាណូអេកជាបុយតាណុលឬក៏ជាប្រូប៉ាណូនដែលងាយស្រួលសម្រាប់ការប្រើប្រាស់របស់អ្នកទាំងអស់គ្នាចូលទៅក្នុងកែវ BCA ចាហើយទី3ហ្នឹងគឺបន្ទាប់ពីយើងបន្តក់នៅសារធាតុទៅលើกระดาษ paper chromatography ហើយគឺយើងមូលវាឲ្យរៀងមូលទៅហើយបន្ទាប់មកយើងដាក់ចូលនៅក្នុងកែវ BCA ហើយក្របកែវហ្នឹងចាទី4គឺយើងសង្កេតនៅលើกระดาษយើងឃើញសារធាតុរំលាយហ្នឹងវាបាននាំនៅចំណុចបន្តក់របស់យើងនៅលើกระดาษហ្នឹងឡើងទៅខាងលើអញ្ចឹងនៅពេលដែលវាទៅដល់ចិត្តខាងចុងផ្នែកខាងលើយើងដកវាចេញចាទី5នៅពេលដែលយើងដកវាចេញហើយបន្ទាប់មកយើងគូសបន្ទាត់ដែលប្រើខ្មៅដៃដើម្បីបង្ហាញពីទីតាំងដែលសារធាតុរំលាយហ្នឹងវាទៅដល់ចានៅផ្នែកខាងលើម្ខាងទៀតចាអញ្ចឹងនៅកន្លែងហ្នឹងដែរគឺយើងមិនអាចនិយាយថាអាហ្នឹងគឺជាផ្នែកដែលអាមីណូអាស៊ីតឡើងទៅដល់ទេកន្លែងហ្នឹងណាចាហើយទី6ទុកกระดาษហ្នឹងឲ្យនៅក្នុងឡសម្ងួតឬក៏យើងទុកនៅក្នុងលក្ខខណ្ឌមួយដែលមានខ្យល់មានអីដែលវាឆាប់ស្ងួតអីចឹងទៅឬក៏យកវាទៅសម្ងួតនៅក្នុងម៉ាស៊ីនសម្ងួតឬក៏ oven ជាដើមចាទី7បន្ទាប់មកគឺអ្នកទាំងអស់គ្នាអាចបាញ់វាជាមួយនឹងភ្នាក់ងារដើម្បីកំណត់ទីតាំងរបស់អាមីណូអាស៊ីតដែលមានឈ្មោះថា ninidrin គឺជាជម្រើសល្អបំផុតសម្រាប់ការប្រើប្រាស់ដើម្បីកំណត់ចាអញ្ចឹងនៅក្នុងហ្នឹងគឺគេប្រើវាយកទៅដាក់នៅក្នុងទូចំហាយហើយបន្ទាប់មកគេបាញ់ ninidrin រួចយកទៅដាក់នៅក្នុងទូសម្ងួតប្រហែល10នាទីអីទៅហើយក្រោយមកចំណុចហ្នឹងវានឹងប្រែទៅជាពណ៌ស្វាយចាអញ្ចឹងឥឡូវអ្នកទាំងអស់គ្នាអាចមានរូបភាព chromatogram មួយដែលអាចមើលឃើញនៅអាមីណូអាស៊ីតដែលអ្នកទាំងអស់គ្នាចង់រកហើយចាហើយទី8ហ្នឹងគឺបន្ទាប់មកយកខ្មៅដៃកំណត់ចំណុចនៅកណ្ដាលចំណុចរួចវាស់វាចេញពីចំណុចបាតទៅកាន់ចំណុចនីមួយៗហើយដើម្បីបង្ហាញពីកម្រិតបញ្ចប់របស់សារធាតុរំលាយចានេះគឺជាសមិទ្ធផលក្រោយពីយើងដាក់វានៅក្នុងសារធាតុរំលាយហើយបន្ទាប់មកយកទៅសម្ងួតហើយដោយបាញ់នៅសារធាតុ ninidrin នឹងហើយគឺវានឹងបង្ហាញនៅចំណុចរបស់ amino acid នៅក្នុងនេះហើយអញ្ចឹងចុងក្រោយហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវរកនៅតម្លៃ OF ចាអញ្ចឹងរកនៅតម្លៃ OF របស់ amino acid នីមួយៗអញ្ចឹងដើម្បីរកតម្លៃ OF របស់ amino acid នីមួយៗគឺទាញតាម OF value ស្មើនឹងចម្ងាយនៃ amino acid ដែលវាបានផ្លាស់ទីចែកនឹងចម្ងាយបំលាស់ទីរបស់សារធាតុរំលាយចាហើយចុងក្រោយគឺអ្នកទាំងអស់គ្នាមើលនៅចម្លើយដែលអ្នកទាំងអស់គ្នាបន្ទាប់ពីការគណនានៅតម្លៃ OF នឹងហើយគឺយើងផ្ទៀងផ្ទាត់នៅតម្លៃ OF នឹងទៅនឹងតារាងដែលគេបង្ហាញពីតម្លៃ OF ដែលគេកំណត់នៅ amino acid នីមួយៗចាអញ្ចឹងនៅក្នុងផ្នែកនឹងដែរយើងឃើញខាងឆ្វេងដៃគឺជាឈ្មោះរបស់ amino acid ដោយពឹងផ្អែកទៅលើផ្នែកខាងស្ដាំដែលជាតម្លៃ OF បន្ទាប់ពីយើងធ្វើការគណនាចាអញ្ចឹងនៅពេលដែលឧទាហរណ៍ថាយើងគណនាទៅតម្លៃរបស់យើងឃើញ 0.08 អញ្ចឹង amino acid របស់យើងគឺជា cysteine ចានៅក្នុងនេះគឺជាលំហាត់អនុវត្តអញ្ចឹងសូមឲ្យអ្នកទាំងអស់គ្នាធ្វើលំហាត់អនុវត្តនេះចាហើយយើងនឹងហើយប្រសិនបើអ្នកទាំងអស់គ្នាមានជាចម្ងល់យើងនឹងធ្វើការពន្យល់លម្អិតបន្ថែមនៅក្នុងថ្នាក់ឬក៏អ្នកទាំងអស់គ្នាអាចធ្វើការពិភាក្សាជាក្រុមដើម្បីរកនៅដំណោះស្រាយនៃលំហាត់អនុវត្តមួយនេះចាជាបន្តនាងខ្ញុំសូមណែនាំបន្តទៅកាន់វិធីនៅក្នុងការរកនៃចំណុចរបស់ chromatography ចាអញ្ចឹងនៅក្នុងការរកនៃ chromatography យើងត្រូវដឹងពីគំនិតសំខាន់នៅក្នុង chromatography នឹងផងដែរចាអញ្ចឹងដូចនៅក្នុងរូបភាពនេះអញ្ចឹងគេប្រើ chromatography ដើម្បីស្វែងរកនៅឧក្រិដ្ឋកម្មផ្សេងចាដោយតែអ្នកទាំងអស់គ្នាបានជួបមកហើយនៅក្នុង paper chromatography គឺមានប្រភេទជាច្រើនក៏ប៉ុន្តែនៅក្នុងគំនិតសំខាន់ហ្នឹងជាទូទៅគឺវាដូចតែគ្នាទេអញ្ចឹងនៅក្នុងនេះដែរនាងខ្ញុំនឹងបង្ហាញអំពីគំនិតសំខាន់របស់ chromatography ចាអញ្ចឹងគេមានការបែងចែកជាពីរគឺទី1ហ្នឹងគឺផ្នែកដែលមិនមានបំលាស់ទីដែលយើងហៅថា stationary phase គឺគេសំដៅទៅលើกระดาษអាចជាกระดาษសម្រាប់ច្រោះกระดาษfilter paper ឬក៏យើងហៅថា paper chromatography នោះចាហើយមកផ្នែកទៀតនោះគឺមានបំលាស់ទីនិយាយទៅគឺគេហៅ mobile phase គឺវាផ្លាស់ទីអញ្ចឹងការផ្លាស់ទីហ្នឹងគឺ
គេសំដៅទៅលើលបាយនៃ solution ដែលអ្នកចង់ញែកចាអញ្ចឹងអាហ្នឹងគឺដូចជាសារធាតុរំលាយចាហើយគេធ្វើការញែកនៅសារធាតុនៅក្នុងលបាយពីព្រោះតែគេចង់បាននៅកម្រិតផ្សេងគ្នានៃការភ្ជាប់របស់សារធាតុរំលាយហើយនឹងกระดาษដែលគេហៅថាជា stationary phase ចាអញ្ចឹងនៅក្នុងនេះគឺជាវីដេអូដែលបង្ហាញអំពីថាតើ stationary phase ហើយនឹង mobile phase វាមានលក្ខណៈខុសគ្នាយ៉ាងម៉េចហើយដំណើរការរបស់វាយ៉ាងដូចម្តេចអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលនៅក្នុង animation ដូចបានបង្ហាញនេះអញ្ចឹងចាអញ្ចឹងចំពោះការប្រើប្រាស់នៅ chromatography និងការស៊ើបអង្កេតទៅលើឧក្រិដ្ឋកម្មផ្សេងចាអញ្ចឹងជាទូទៅគេប្រើ chromatography ដើម្បីស្វែងរកនៅឧក្រិដ្ឋកម្មនៅក្នុងឧទាហរណ៍នេះដែរគឺជាទូទៅគឺគេប្រើនៅការវិភាគតាមការស្វែងរកនៅភស្តុតាងផ្សេងរបស់ឧក្រិដ្ឋកម្មហើយមួយទៀតនោះគឺគេអាចធ្វើការសិក្សាឬក៏ធ្វើតេស្តទៅលើជនដែលប្រើប្រាស់គ្រឿងញៀនឬក៏ថ្នាំខុសច្បាប់ហ្នឹងដោយការទាញយកនៅឈាមរបស់គេយកទៅធ្វើតេស្តផងដែរឬក៏អាចជាសម្លៀកបំពាក់ឬក៏សម្ភារៈអីផ្សេងដែលគេរកឃើញហ្នឹងគឺគេអាចយកទៅធ្វើការស៊ើបអង្កេតទៅលើឧក្រិដ្ឋកម្មនឹងបានដែរអញ្ចឹងនៅក្នុងការប្រើប្រាស់នៅ chromatography និងការរកនៃឧក្រិដ្ឋកម្មដូចនៅក្នុងបង្ហាញនេះអញ្ចឹងគឺជាដំណើរការនៃការភាគទៅលើឈាមរបស់អ្នកដែលមានបញ្ហាការប្រើប្រាស់ថ្នាំខុសច្បាប់ឬក៏ថ្នាំញៀនឬក៏សារធាតុពុលផ្សេងហ្នឹងគឺគេប្រើតាមបែបgas chromatography អញ្ចឹងនៅក្នុង diagram ខាងក្រោមនេះគឺបង្ហាញអំពីដំណើរការពីទី1រហូតដល់ចុងបញ្ចប់ក្រោយពីការចាប់ផ្ដើមរហូតដល់ការចេញលទ្ធផលនៅក្នុងការវិភាគដោយប្រើ chromatography នេះអញ្ចឹងអ្នកទាំងអស់គ្នានឹងមើលពីដំណើរការនិងលម្អិតបន្ថែមខ្លួនឯងហើយផ្សេងទៀតតទៅនឹងការប្រើប្រាស់នៃ chromatography នឹងផងដែរគឺគេប្រើច្រើននៅក្នុង lab ឬក៏សូម្បីតែប្រើច្រើនមែនទែននៅក្នុង lab ឬក៏នៅក្នុងវិស័យឧស្សាហកម្មផ្សេងអញ្ចឹងចំពោះការប្រើប្រាស់ផ្សេងរបស់ chromatography អញ្ចឹង chromatography នឹងត្រូវបានគេប្រើនៅក្នុងលក្ខណៈជាទ្រង់ទ្រាយតូចដែលប្រើនៅក្នុង lab ហើយនៅក្នុងទ្រង់ទ្រាយធំនៅក្នុងវិស័យឧស្សាហកម្មការប្រើប្រាស់ទ្រង់ទ្រាយតូចហ្នឹងគឺត្រូវបានគេប្រើដើម្បីកំណត់នៅសារធាតុដូចជា amino acid ហើយក៏គេត្រួតពិនិត្យនៅសារធាតុសុទ្ធដែលអាចជួយឲ្យគេដឹងឬក៏រកឃើញនៅឧក្រិដ្ឋកម្មផ្សេងនិងធ្វើការកំណត់នៅលក្ខណៈសារធាតុពុលនៅក្នុងខ្យល់ឬក៏នៅក្នុងទឹកស្ទឹងទឹកបឹងជាដើមហើយចំពោះលក្ខណៈទ្រង់ទ្រាយធំវិញគឺជាទូទៅនៅក្នុងនឹងដែរគេប្រើដើម្បីញែកនៅសារធាតុសុទ្ធដើម្បីបង្កើតជាថ្នាំឬក៏ជាអាហារនៅក្នុងទ្រង់ទ្រាយធំដូចជានៅរោងចក្រជាដើមហើយការញែកនៅសមាសធាតុនីមួយៗចេញពីក្រុមនៃសមាសធាតុដែលចេញជាផ្នែកនឹងដែរគឺមាននៅការទាញយកដោយប្រើ petroleum ដោយប្រើសាំងអញ្ចឹងគឺតែងតែមានការទាញយកដោយប្រើសាំងផងដែរអញ្ចឹងដូចបានសង្ខេបរួចមកខាងលើហើយchromatography ហ្នឹងគឺពិតជាមានឥទ្ធិពលខ្លាំងមែនទែនហើយវាគឺជាឧបករណ៍ដែលសំខាន់សម្រាប់ការប្រើដើម្បីបង្ហាញពីតួនាទីឬក៏សកម្មភាពផ្សេងយ៉ាងច្រើនអញ្ចឹងមេរៀនថ្ងៃនេះនាងខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្នេះហើយបើសិនជាអ្នកទាំងអស់គ្នាមានជាចម្ងល់អាចសួរនិងពិភាក្សាបន្តទៀតបានអរគុណ